ដោយសារភ្លើងប្រច័ណ្ឌបានបន្សល់ទុកឲ្យក្មេងអាយុ15ឆ្នាំចុះក្រោយក្រោមកំព្រា4នាក់អូ4នាក់ឯណោះចាណយអធមបាទចាប្រុសស្រីប្តីប្រពន្ធ2នាក់បានស្លាប់ក្នុងហេតុការណ៍បន្ទុះគ្រាប់ TNM TN តេតេអន្តេចាផ្សាយតេអន្តេផ្សាយតេអន្តេបណ្ដាលឲ្យស្លាប់ទាំង2នាក់ប្តីប្រពន្ធកាលពីម៉ោងប្រមាណ 2:50 នាទីល្ងាចថ្ងៃទី21ខែសីហាឆ្នាំ2018ហេតុការណ៍នេះកើតឡើងនៅភូមិពូតុងឃុំចុងផ្លាស់ស្រុកកៅសីមាបើយោងតាមរបាយការណ៍ពីអធិការនគរបាលស្រុកកៅសីមាបានបញ្ជាក់ថាជនរងគ្រោះជាប្តីឈ្មោះស៊ីមធីបភេទប្រុសអាយុ37ឆ្នាំជនជាតិខ្មែរស្រុកកំណើតភូមិពុនឃុំរំលេចស្រុកស៊ីធខេត្តកណ្ដាលស៊ីធកណ្ដាលចាខេត្តព្រៃវែងចាប្រពន្ធឈ្មោះនឿនឡែនភេទស្រីអាយុ32ឆ្នាំជនជាតិខ្មែរស្រុកកំណើតភូមិដំណាក់ស្វាយឃុំលវៀស្រុកកោះសូទិនខេត្តកំពង់ចាមបច្ចុប្បន្នរស់នៅភូមិពូតុងឃុំចុងផ្លាស់ស្រុកកែសីមាខេត្តមណ្ឌលគិរីមូលហេតុមកដោយសារប្រច័ណ្ឌនាពេលកន្លងមកធ្លាប់ឈ្មោះឆ្លប់ឬឆ្លោះប្រកែកគ្នាជាញឹកញាប់និងធ្លាក់ធ្វើធ្លាប់ធ្វើអតិឃាតអចាខ្លួនឯងចំនួន3លើកមកហើយតែមិនបានសម្រេចក្នុងនោះករណីទី1ផឹកទឹកអាស៊ីតករណីទី2ផឹកថ្នាំកណ្ដុលចានិងករណីទី3ចង្កអូចាព្យាយាមចាលោកវ៉ាន់ដានីនអធិការនគរបាលស្រុកខាវសីមាបានប្រាប់ថាកម្លាំងប៉ូលីសរបស់លោកមានការពិនិត្យពិបាកពិនិត្យដោយកន្លែងកើតហេតុឃើញមានតែថ្ម7គ្រាប់និងខ្សែភ្លើងចំនួន1ខ្សែប្រវែង2តឹកចំនួន2សរសៃពណ៌ខៀវ1និងពណ៌ក្រហម1ដែលមានក្នុងហោប៉ៅខោខាងស្ដាំនៃសាកសពឈ្មោះស៊ីមធីបជាប្តីដោយឡែកលោកអធិការបានបញ្ជាក់ប្រាប់ទៀតថាឯក្មេងដែលជាកូន4នាក់លោកកំពុងឲ្យកម្លាំងនគរបាលប៉ុស្តិ៍ធ្វើសំណុំបែបបទជាមួយមេឃុំជូនថ្នាក់ខេត្តដើម្បីជួយសម្រួលក្នុងការរស់នៅរបស់ពួកគេបាទចានេះបាទពិតគួរឲ្យសោកស្ដាយបាទក្រុមគ្រួសារមួយនេះបាទមានតែទំនាស់បាទអត់ចេះស្រឡាញ់គ្នាទេប៉ុន្តែកូនដល់4អត់ចេះស្រឡាញ់ទេកូនដល់4បាទមិនដឹងអត់ចេះស្រឡាញ់ឲ្យឆ្លោះគ្នាហ្នឹងវាមិនឲ្យជូនកើគាត់ធ្លាប់តែឆ្លោះគ្នាអញ្ចឹងបានឆ្ងាញ់ឆ្លោះគ្នាឆ្ងាញ់ចាប់តាមតសល់រោគ្នាកូន1បាទហើយឆ្លោះគ្នាមួយសារទៀតទៅតសល់រោគ្នា1ទៀតទៅអញ្ចឹងទៅជូនកើជារឿងចម្លែករបស់មនុស្សប៉ុន្តែបើសិនជាយើងនិយាយពីការរស់នៅរបស់សង្គមមនុស្សយើងมันគួរគប់3ទេបាទបើសិនជារស់នៅជាមួយគ្នាមិនកើតបាទលាចាក់ចេញរៀងខ្លួនទៅកុំបកកវិនិស្សកម្មយ៉ាងនេះបាទវាអណោយអធមណោះក្មេងៗអត់ដឹងអីទេហើយបកកើតមកលបល់យកស្អីបើខ្លួនឯងគ្មានសមត្ថភាពចិញ្ចឹមបើខ្លួនឯងគ្មានគំនិតបាទចេះស្រឡាញ់ក្រុមគ្រួសារផងហើយបកកើតមកធ្វើស្អីហើយបកកើតទៅកើតទុកដល់សង្គមនៅណាដោះស្រាយថ្នាក់ដឹកនាំបាទហើយចាប់ដើមជាសកលនឹងកើតឲ្យខ្លួនឯងកើតឲ្យចុងក្រោយមានស្អីដែលត្រូវនិយាយថាកើតបំផ្លាញសុភមង្គលប្រជាពលរដ្ឋខ្លួនឯងបាទគឺចេញពីប្រជាពលរដ្ឋខ្លួនឯងដែលគ្មានគំនិតក្នុងការរស់នៅរស់ស៊ីគ្មានវិជ្ជាជីវៈជំនាញឲ្យបានត្រឹមត្រូវបាទអញ្ចឹងអ្វីដែលយើងគូហោះ3ក្នុងមនុស្សម្នាក់គួរតែមានវិជ្ជាថាចំណេះជំនាញពិតប្រាកដមួយនៅវិជ្ជាជីវៈមួយបានពិតប្រាកដបាទកុំឲ្យចេះតែប្រព្រឹត្តនឹងធ្វើអ្វីដែលមិនគួរគប់3បាទសង្គមវាមិនទទួលបានផលល្អពីយើងទេបើសិនតែយើងប្រព្រឹត្តអំពើអាក្រក់ហើយក្នុងនោះបើសិនតែយើងនិយាយពីខ្មែរយើងបាទប្រពុទ្ធសាសនាប្រពុទ្ធសាសនាបាទមិនដែលទឿនរំលឹកឲ្យអ្នកឯងចេះស្លាប់គ្នាទេបាទ